គេមកដៃអីអមចាំតារីទីចាំស្ញោមនេះគឺមកដែរចុះក្បាយពោះពោះមែនអូនោះអូពោះធំណាស់ញ៉ាំស្រស់ហើយយកដៃជើងໄວហ្នឹងពោះគាត់ហ្នឹងលើកម្លាំងឡើងនេះមកមានទីមកតាមមកបងមកដាច់ក្បាលមិនដាច់ព្រួយដាច់ក្បាលអើយអាឡូហ្នឹងមិនញ៉ាំបងភ្លើងនេះបាញ់កើតទៅត្រង់ទីទីស្លេអីមកធៀបអូទៅចោលដែរទៅណាបាញ់ត្រូវហងតែកៅទៀតហ៎តាមកំពុងទីយកចិត្តខ្យល់ហ៎បាត់មិនបាត់មិនបានមកស្រួលអត់នេះទីអត់មិនខានខោយអត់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 ដាក់ហើយលឹកផាងរបស់គាត់ហ្នឹងតារបស់យយទៀតយយខ្ញុំមកបាញ់ត្រូវអូអើស្នាក់កូនបងនឹងក្របនឹងទៀតហ្នឹងអាណាបាញ់ត្រង់មិនទេខ្ញុំនៅដល់នេះយកបងវាមកឯងបងក្របដងញែកហ្នឹងម្លេះបាញ់គួរមកនេះក្របមិនទៅហ្នឹងនេះគុំហើយអូមិនចុះចាក់មិនអូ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 អ